សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានជាមួយនឹងមីនុយ hot dog បន្ទះដែកមកចែករំលែកជូនមកនេះជំនួស breakfast ក៏បានចង់ធ្វើញ៉ាំពេលធម្មតានឹងក៏បានដែរហើយបើបានញ៉ាំជាមួយនឹងនំប៉័ងអាំងក្តៅក្តៅស្រួយស្រួយនិយាយពីថាឡើងជាតិហ្មងតោះអញ្ចឹងឥឡូវក៏មកអង្គយូមកមើលពីរបៀបធ្វើក៏ដូចជាគ្រឿងផ្សំរបស់ខ្ញុំទាំងអស់គ្នាមីនុយមកនេះថ្មីត្បិតតែឈ្មោះរបស់គេ hot dog បន្ទះដែកមែនតាមប៉ topping របស់គេមានច្រើនណាស់មានទាំងសាច់គោមានទាំងពងមាន់ក៏ដូចជាត្រីខកំប៉ុង topping ទាំងអស់ហ្នឹងគឺជំនួយឲ្យមីនុយមកនេះកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់និយាយពីថាញ៉ាំជាមួយនំប៉័ងវិញឡើងជក់មាត់ហ្មងបងប្អូនអើយនិយាយរួមទៅបើសិនជាអត់ជឿគឺអាចសាក់លបងធ្វើបានធានាថាធ្វើញ៉ាំម្ដងដឹងតែញ៉ាំហ្មងបានអេតបន្ថែមជាមួយនឹងទឹកបាញ់ប៉ោះក៏ដូចជាម៉ាយ៉ូណេសទៀតដែរនិយាយពីថាឡើងជាតិនិយាយរួមទៅរសជាតិឲ្យអួយខ្លាំងមែនទែនសម្រាប់បងប្អូនដែលចូលចិត្តជាមួយនឹង breakfast បែបងាយងាយក៏ដូចជាម្ហូបបែបប្លែកៗហ្នឹងគឺអាចសាក់លបងមួយមុខនេះបានប៉ាំងដាក់ចុះពីចង្ក្រានក្តៅៗហ្នឹងហើយជ្រលក់ជាមួយនឹងសាច់គោបន្ទាប់ដាក់ចូលមាត់ទៅនិយាយពីថាឡើងឆ្ងាញ់ហ្មងបងប្អូនអើយគ្រឿងផ្សំរបស់គេវិញអត់មានអីប្របាកអីឡើងងាយហ្មងនំប៉័ងនេះគឺនំប៉័ងសាមខ្ញុំទិញអាខ្ជូតខ្ជូតមីនីហ្នឹងហើយក៏ដូចជាសាច់គោទិញតែមួយខាំឯងធ្វើញ៉ាំឡើងអត់ចង់ហត់ដល់វិញជ្រើសយកអត់ឈីសទេធ្វើឆ្ងាញ់ជាបន្តគឺមានត្រីខកំប៉ុងនេះឯងគឺរូបស្រី៣នាក់ហ្នឹងឥឡូវនេះគ្រឿងផ្សំរបស់ខ្ញុំគឺអូខេខ្ញុំមិនចាប់ដើមធ្វើម្ដងគឺខ្ញុំវះវះជាមួយនឹងសាច់ hot dog នេះដើម្បីឲ្យដាក់ចៀនទៅគឺវាចេញម៉ូតស្អាតនិយាយរួមទៅយើងចង់បានក្បាច់ស្អាតយើងធ្វើការវះសាច់ hot dog ហ្នឹងទៅវះហើយនេះខ្ញុំធ្វើការកាត់វាជា២កណាត់តែបើសិនជាយើងចង់បានខ្ជូតខ្ជូតទូចជាងហ្នឹងគឺយើងកាត់ជា៣ជា៤កណាត់បាទ hot dog នេះបើសិនជាយើងជ្រើសរើសជាមួយនឹង hot dog មានឈីសខាងក្នុងគឺធ្វើញ៉ាំរៀងតលាន់តិចហើយជាបន្តគឺខ្ញុំធ្វើការហាន់ជាមួយនឹងសាច់គោសាច់គោនេះខ្ញុំទិញតាមមួយខាំទេនិយាយរួមទៅបានច្រើនដែរដោយសារតែម៉ូយក៏ចេះតែកាត់ឲ្យទៅសាច់គោនឹងកុំហាន់ក្រាស់ក្រាស់ពេកហាន់ស្ដាងស្ដាងល្មមទៅគឺញ៉ាំឆ្ងាញ់មួយពេលយើងប្រឡាក់សាច់ទៅគឺវារៀងចាប់ជាតិល្អហើយណាមួយទៀតយើងដាក់ជាមួយនឹងខ្ទះដៃរបស់យើងទៅគឺវាឆាប់ឆ្អិនផ្លិចបងប្អូនសាច់គោនេះគឺយើងជ្រើសរើសជាមួយនឹងសាច់គោផុយទៅធ្វើញ៉ាំឆ្ងាញ់កុំយកសាច់ស្វិតអីហាន់សាច់គោហើយគឺខ្ញុំងាកមកហាន់ជាមួយសាច់ខ្ទឹមម្ដងសាច់ខ្ទឹមនេះទុកដាក់រោយនៅពេលដែលវាឆ្អិនណាទៅធ្វើឲ្យវាមានពណ៌បៃតងគឺស្អាតហើយបើចង់ឲ្យឈ្ងុយអេតបន្ថែមជាមួយនឹងជីវ៉ាន់ស៊ុយដែរទៅបើសិនជាបងប្អូនមានតែបើអត់មានមិនដាក់ក៏បានដែរជីវ៉ាន់ស៊ុយក៏ដូចជាសាច់ខ្ទឹមនឹងហាន់រួចរាល់ហើយឥឡូវយើងមកធ្វើការកោសជាមួយត្រីខកំប៉ុងទុកម្ដងទៀតនេះខ្ញុំមកពីតូចមកស្លាប់ឆោតតែយកតែកបិតកោសហេតាមប៉ាត់តែគេប្រើតែស្លាប់ព្រះកោសហ្នឹងគឺបានញ៉ាំហើយចឹងឥឡូវនេះត្រីខបានកោសរួចរាល់ហ្នឹងយើងដាក់ម្ដុំទៅយើងមកលាយគ្រឿងជាមួយនឹងសាច់គោម្ដងគ្រឿងដូចដែលបានផ្សំហ្នឹងគឺខ្ញុំមានសរសេរនៅក្នុងវីដេអូនេះហើយបងប្អូនអាចមើលបានគ្រឿងទេសហ្នឹងយើងកុំជាយើងប្រើវាច្រើនពេកធ្វើឲ្យម្ហូបរបស់យើងហ្នឹងគឺវាមានរសជាតិដិតញ៉ាំអត់ឆ្ងាញ់ទេដោយសារតែត្រីខកំប៉ុងគឺគេមានរសជាតិរបស់គេស្រាប់ហើយក៏ដូចជា hot dog ក៏មានរសជាតិឡមៗដែរអញ្ចឹងយើងលាយសាច់គោហ្នឹងតែល្មមៗរសជាតិស្រាលៗទៅគឺញ៉ាំឆ្ងាញ់គ្រឿងទេសដាក់ចុះហើយអស់ហ្នឹងយើងធ្វើការច្របល់វាឲ្យសព្វហើយទុកវាម្លាយទៅយើងងាកមកធ្វើការចៀនជាមួយនឹង hot dog ម្ដង hot dog ហ្នឹងចង់ចៀនបានឆ្អិនល្អយើងកុំប្រើភ្លើងខ្លាំងពេកចៀនប្រែទៅប្រែមកប្រហែលជា2-3នាទីហ្នឹងគឺឆ្អិនរួចរាល់ហើយអញ្ចឹងយើងអាចធ្វើការដាក់ចុះបានរក្សាវាទុកម្លាយណាឥឡូវនេះចូលដល់វគ្គពិសេសហើយគឺយើងដាក់ជាមួយនឹងបន្ទះដែករបស់យើងមកលើចង្ក្រានមកហើយយើងត្រៀមធ្វើជាមួយនឹង hot dog បន្ទះដែកនេះហ៎ជាដំបូងឡើយគឺខ្ញុំចាក់ជាមួយនឹងប្រេងអូលីវនិយាយរួមទៅដោយសារតែអស់ប៊ឺកោសមកគឺបានប៉ុណ្ណឹងចាំបើសិនជាបងប្អូនមានប៊ឺច្រើនយើងមិនប្រើប្រេងអូលីវប្រើតែប៊ឺទៅគឺបានហើយវាឈ្ងុយទៀតតែរំលីងមកហ្នឹងពេលវាឈ្ងុយហើយរៀងក្រៀមតិចតិចហ្នឹងយើងចាប់ដើមចាក់សាច់គោចូលសាច់គោនេះគឺយើងចាក់ត្រឡប់វាច្របល់2-3ត្រឡប់ទៅគឺបានហើយបាក់ឆ្អិនពេកឯដីសាយើងនៅអេតបន្ថែមជាមួយគ្រឿងផ្សេងនៅរំងាស់វាលើបន្ទះដែកនឹងទៀតណាចឹងជីវិញសាច់គោនឹងឆ្អិនពេកគឺវាស្វិតហើយសាច់គោទៅម្ខាងចាក់ជាមួយនឹងត្រីខក៏ដូចជាពងមាន់ចូលបន្តមកទៀតគឺយើងអេតបន្ថែមជាមួយ hot dog ដែលបានចៀនឆ្អិនហ្នឹងបងប្អូន hot dog ក៏ពេលដែលយើងវាហើយយកវាទៅចៀនចឹងឃើញក្បាច់ម៉ូតស្អាតមែនតែនកន្លែងនេះយើងចង់ចុចជាមួយនឹងត្រីខបាយក្បាលពងមាន់នឹងក៏ចឹងដែរបើអត់ចង់ចុចបាយទេគឺយើងបាច់ចុចទេចុងក្រោយនឹងរោយជាមួយសាច់ខ្ទឹមក៏ដូចជាជីវ៉ាន់ស៊ុយមកគឺរួចរាល់ហើយសម្រាប់បងប្អូនដែលអត់មានជាមួយនឹងប្រទេសដែកនេះគឺយើងអាចយកខ្ទះឆាធម្មតាហ្នឹងមកធ្វើបានដូចគ្នាហើយសម្រាប់បងប្អូនដែលចាប់អារម្មណ៍ជាមួយនឹងប្រទេសដែកនេះគឺខ្ញុំមានលក់មានជាឈុតរបស់វាគឺមានជាមួយនឹងតំណប់ឈើវាមួយទៀតដើម្បីទ្របពីក្រៅតែសម្រាប់ដៃចាប់នេះគឺនៅជាមួយនឹងសេតផ្សេងទេគឺយើងទិញសេតផ្សេងចាំខ្ញុំធ្វើការចាប់ជាមួយនឹង hot dog ប្រទេសដែកនឹងយកមកដាក់ជាមួយនឹងតំណប់ឈើរបស់វានេះហើយរោយជាមួយនឹងម្រេចតិចមកក៏ដូចជាទឹកម្ទេសហើយនឹងម៉ាយ៉ូណេសនិយាយរួមទៅអែតទឹកម្ទេសមួយម៉ាយ៉ូណេសនឹងនិយាយពីថាត្រូវជាតិគ្នាមែនទេឥឡូវនេះរួចរាល់ហើយជាមួយនឹង hot dog ប្រទេសដែករបស់ខ្ញុំយើងប្រវល់មកជុំពីជុំជាសម្រាប់របស់គេមើលមិនត្រឹមតែបានសម្រាប់ឲ្យជាមួយនឹងរសជាតិរបស់គេវិញឡើងឆ្ងាញ់ហ្មងឥឡូវនេះទូឯងយើងចេញមកហើយនំប៉័ងដែលក្តៅក្តៅក្តៅស្រួយស្រួយនេះគឺយើងយកវាមកជ្រលក់ជាមួយសាច់គោចាប់ជាមួយសាច់គោមកដាក់ចូលមាត់មួយម៉ាត់និយាយពីថាឡើងឆ្ងាញ់មែនទែនបងប្អូន flavor នេះបដាគឺនឹកឃើញចង់ញ៉ាំទៀតដែរសម្រាប់មុខនេះគឺបេះសាហាវមែនទែនសម្រាប់អ្នកដែលគាត់ចូលចិត្តញ៉ាំបែបអញ្ចឹងអញ្ចឹងណាគឺអាចសាក់លបងធ្វើបានធ្វើម្ដងដឹងតែញ៉ាំធ្វើម្ដងទៀតហ្មងអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយ follow page ខ្ញុំក៏ដូចជា subscribe channel YouTube របស់ខ្ញុំម្នាក់មួយជម្រាបលាបងប្អូនជួបគ្នានៅវីដេអូក្រោយៗ